រូបជំរាបសួរអាដាមចាអរគុណអាដាមដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីពីកម្ពុជានៅថ្ងៃនេះដែលនេះខ្ញុំបានជំរាបជូនទៅដល់ទូរទស្សនិកជនអំបញ្ញវិញផ្ដោតទៅលើប្រធានបទរបស់យើងគឺការពង្រឹងនូវគុណភាពអប់រំនៅកម្ពុជាជាសំណួរចាប់ផ្ដើមដែលនេះខ្ញុំចង់ជំរាបសួរទៅកាន់អាដាមរយៈពេលប្រមាណឆ្នាំនេះឃើញថាមានការធ្វើកំណែតម្រង់ច្រើនទៅលើវិស័យអប់រំហើយក្នុងនោះសម្រាប់ឯកឧត្តមក្នុងនាមជាសកលវិទ្យាធិការនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញជាគ្រឹះស្ថានឧត្តមសិក្សារបស់រដ្ឋដ៏ធំនិងមានវ័យចំណាស់ជាងគេនៅក្នុងប្រទេសកម្ពុជាអាដាមយល់ឃើញយ៉ាងដូចនេះដែរចំពោះការពង្រឹងនៅគុណភាពអប់រំនេះចា៎បាទស្អីជាបឋមសូមគោរពទូលទស្សនិកជនទាំងអស់ហើយអញ្ចឹងខ្ញុំសូមចូលទៅសាច់រឿងហ្មងឲ្យវាខ្លីណាហើយក្នុងនាមជាអ្នកអប់រំមួយរូបខ្ញុំអបអសាទរការកែតម្រង់របស់ក្រសួងអប់រំរបស់រាជរដ្ឋាភិបាលយើងដោយយើងឃើញទាំងអស់គ្នាមកណាត់ចុងក្រោយនេះយើងមានការកែតម្រង់លើគ្រប់អនុវិស័យនៅក្នុងវិស័យអប់រំយើងចា៎ហើយរឿងគុណភាពនេះគឺជារឿងមួយដែលយើងយកចិត្តទុកដាក់បំផុតជារួមការកែតម្រង់ហ្នឹងមានបំណងពីរប៉ុន្តែរឿងធ្វើវាច្រើនណាស់ប៉ុន្តែគោលដៅមានពីរគឺទី1គេថាពង្រីកអង់គ្លេសថាពង្រីក access ការចូលរៀនហ្នឹងឲ្យបានច្រើនជាងមុនហើយទី2គឺក្រោយពីបានចូលរៀនហើយមានគុណភាពឲ្យខ្ពស់ជាងមុនអញ្ចឹងពីរនឹងធ្វើម៉េចឲ្យចូលរៀនបានច្រើនទី2អ្នកចូលរៀនហើយមានគុណភាពចូលរៀនបានច្រើនហ្នឹងយើងមានធ្វើពង្រីកសាលាបានច្រើនបន្ថែមគ្រូបន្ថែមផ្សេងៗអញ្ចឹងណាដើម្បីឲ្យក្មេងចូលរៀនបានច្រើនអត្រាចុះឈ្មោះចូលរៀនជារួមកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំកើនឡើងក្មេងនៅក្រៅសាលាតិចជាងមុនកាន់តែតិចទៅណាហើយរឿងគុណភាពដូចយើងឃើញអ្នកគ្នាអញ្ចឹងការកែតម្រង់ច្រើនណាស់ដែលឈ្មោះទៅរកគុណភាពយើងកែកម្មវិធីសិក្សាថ្មីយើងកែគុណភាពគ្រូគុណភាពអីអញ្ចឹងចា៎ហើយច្រើនហ្នឹងខ្ញុំអបអសាទរក្នុងនាមជាអ្នកអប់រំហើយជារូបភាពជាលទ្ធផលពិតយើងឃើញថាបានច្រើនមែនចា៎បានច្រើនគុណភាពហ្នឹងច្រើនជាងមុននិយាយអំពីគុណភាពជារួមអ្នកអប់រំគេនិយាយតែ2 3រឿងឯងចា៎គុណភាពគឺទី1និយាយអំពីកម្មវិធីសិក្សាថាតើកម្មវិធីសិក្សានឹងវាឆ្លើយតបទៅនឹងទីផ្សារពលកម្មដែរឬអត់កម្មវិធីសិក្សានឹងបានធ្វើឲ្យមនុស្សខ្លាយទៅជាមនុស្សពេញលិញដែរឬអត់មានន័យថាមនុស្សមានចំណេះដឹងវិទ្យាសាស្ត្រមនុស្សមានក្រមសីលធម៌មនុស្សមានអីអីចឹងដែរឬអត់ណាគេមើលកម្មវិធីសិក្សាហើយកម្មវិធីសិក្សាក្រៅតែពីខ្លឹមសារវាគឺគេមើលម៉ោងពេលកម្មវិធីសិក្សាកាលពីមុនយើងបឋមសិក្សាយើងម៉ោងរៀននឹងបង្រៀនតិចណាម៉ោងគ្រូឲ្យសិស្សជួបគ្នានឹងតិចណាជានិយាមគេលើ500 700ម៉ោងក្នុងមួយឆ្នាំអីចឹងណាទីខ្លះដល់1000ទីខ្លះ800 700ហ្នឹងយើងកាលពីមុនហ្នឹងតែ300ទេក្រោយមកបានកើនឥឡូវកម្មវិធីសិក្សាថ្មីយើងហ្នឹងដល់និយាមអន្តរជាតិដូចគេដូចឯងចឹង7 800ចឹងយើងចូលស្តង់ដារដូចគេដែរចូលដូចគេដូចឯងចឹងកម្មវិធីសិក្សាថ្មីយើងហ្នឹងណាតែកែហើយនេះចឹងទី1គេមើលរឿងកម្មវិធីសិក្សាបន្ទាប់ពីកម្មវិធីសិក្សាគេមើលទៅលើអីគុណភាពអប់រំទៅមើលទៅលើគុណវុឌ្ឍិរបស់គ្រូចាគ្រូបង្រៀនហ្នឹងជាមនុស្សណាមនុស្សដែលមានសញ្ញាបត្រខ្ពស់ដែរឬអត់អីអត់យើងកាលពី79 80ចេញមកភ្លាមយើងអត់គ្រូយើងយកថ្នាក់ទី3បង្រៀនគរុកសលអីមួយឆ្នាំឲ្យទៅបង្រៀនថ្នាក់ទី1ចាព្រោះយើងវាអត់មានមនុស្សពលស្លាប់អស់ហើយណាប៉ុន្តែឥឡូវអត់អញ្ចឹងទេគ្រូយើងឥឡូវសូម្បីតែគ្រូអនុវិទ្យាល័យក៏ត្រូវមានបរិញ្ញាបត្រដែរចាហ្នឹងអ្នកណាអត់បរិញ្ញាបត្រត្រូវបំពេញបន្ថែមដើម្បីឲ្យមានបរិញ្ញាបត្រដើម្បីបង្រៀនបានត្រឹមថ្នាក់ diplom ចុះក្រោមទេហ្នឹងយើងយកទៅដល់នោះហើយហើយជារួមនៅឥដាមសិក្សាក្តីគឺអប់រំបានចែងហើយថាអ្នកបង្រៀននៅឧត្តមសិក្សាត្រូវមានសញ្ញាបត្រខ្ពស់ជាងកម្រិតដែលខ្លួនបង្រៀនយ៉ាងហោចក៏មួយកម្រិតដែរមានន័យថាខ្លួនបង្រៀននៅថ្នាក់បញ្ញាបត្រយ៉ាងហោចត្រូវមាន Master ចាបង្រៀន Master យ៉ាងហោចត្រូវមានបណ្ឌិតបើបង្រៀនបណ្ឌិតយ៉ាងហោចត្រូវជាបណ្ឌិតហើយបណ្ឌិតដែលយូរហើយមិនមែនតែបណ្ឌិតឆ្នាំនឹងបង្រៀនឆ្នាំក្រោយទេមែនទេទៅបណ្ឌិតចាស់ទុំអញ្ចឹងមានន័យថា
ចំណុចទី2នេះយើងក៏ពង្រឹងច្រើនដែរឥឡូវនេះយើងមានរៀបចំកន្លងអាជីពគ្រូមានរៀបចំស្អីស្អីច្រើនណាស់នៅក្រសួងអប់រំកម្មវិធីសិក្សាក៏យើងបានកែលម្អគ្រូក៏យើងបានកែលម្អបន្ទាប់ពីហ្នឹងចំណុចទី3នៅក្នុងគុណភាពគឺសម្ភារៈឧបទេសសម្ភារៈបង្រៀនដែលបំរើឲ្យកម្មវិធីនេះចាអញ្ចឹងដូចថាគីមីយើងមានបន្ទប់ពិសោធន៍ដែរឬអត់យើងមានឧបករណ៍ពិសោធន៍យើងមានសារជាតិគីមីអីដែរឬអត់អញ្ចឹងទាំង3នេះគឺជាចំណុចដែលជាអត្ថប្រយោជន៍ទៅលើគុណភាពហើយក្រសួងអប់រំយកចិត្តទុកដាក់ទាំង3ហ្នឹងចាអញ្ចឹងខ្ញុំឃើញទោះបីខ្ញុំមិនមែនជាមនុស្សនៅក្នុងក្រសួងអប់រំខ្ញុំនៅសាកលវិទ្យាល័យទេប៉ុន្តែយើងបានប្រជុំបានពាក់ព័ន្ធគ្នាទៅមកច្រើនរឿងណាយើងឃើញអញ្ចឹងខ្ញុំក្នុងនាមជាអ្នកអប់រំខ្ញុំអបអរសាទរការកែតម្រង់របស់រាជរដ្ឋាភិបាលអបអរសាទរការកែតម្រង់របស់ក្រសួងអប់រំហើយយើងជោគជ័យច្រើនចាមើលឃើញថាជោគជ័យហើយល្អថែមទៀតចាជោគជ័យបាទអាដាមបើយើងពិនិត្យមើលនៅក្នុងតំបន់វិញគុណភាពអប់រំសម្រាប់កម្ពុជាយើងជាមួយនឹងបរទេសយ៉ាងម៉េចដែរយើងនិយាយក្នុងកម្រិតតំបន់នោះចាហើយក្នុងតំបន់អញ្ចេះឥឡូវមុននឹងប្រៀបធៀបឲ្យខ្ញុំចង់ឲ្យទូទស្សនិកជនយើងឲ្យចាប់អារម្មណ៍លើរឿងមួយស្អីទៅជាគុណភាពអប់រំគុណភាពអប់រំមកដល់ម៉ោងនេះនៅលើពិភពលោកអាចដែលឯកភាពគ្នាថាស្អីទៅគុណភាពអប់រំនេះអញ្ចឹងអ្នកខ្លះថាគុណភាពអប់រំគឺនៅពេលដែលអ្នករៀនប្រឡងជាប់ច្រើន100អ្នកទៅប្រឡងជាប់90អ្នកអាហ្នឹងគុណភាពខ្ពស់ណាបើសិន100អ្នកទៅជាប់តែ2-3អ្នកអាហ្នឹងការបង្រៀនអត់គុណភាពទេព្រោះក្មេងប្រឡងអត់ជាប់អ្នកខ្លះឲ្យយោបល់ឲ្យតម្លៃគុណភាពអប់រំទៅលើការប្រឡងជាប់ឬធ្លាក់របស់អ្នករៀនទី1ប៉ុន្តែអ្នកខ្លះទៀតឲ្យតម្លៃគុណភាពអប់រំទៅលើការរកការងារធ្វើអ្នកនឹងរៀនចប់ពីសាលានឹងរៀនចប់ពីប្រព័ន្ធអប់រំនឹងថាតើគេអាចចិញ្ចឹមខ្លួនគេបានអត់រកការងារបានធ្វើឬអត់ឬក៏បើកអាជីពខ្លួនឯងធ្វើអីបានអត់មានន័យថាការបញ្ចូលខ្លួនទៅទីផ្សារពលកម្មចុះឬអត់ប្រឡងជាប់តែជាប់ទេប៉ុន្តែវាអត់ដឹងថាយកទៅធ្វើអីអានឹងគេថាអប់រំនោះវាអត់មានគុណភាពអញ្ចឹងគុណភាពអប់រំនោះវានៅចែកគ្នាប៉ុន្តែអ្នកខ្លះនឹងអ្នកបែបទស្សនវិជ្ជាអីច្រើនហ្នឹងគេមិនសូវជាមើលទៅរឿងសេដ្ឋកិច្ចទៅលើរឿងការជាប់ធ្លាក់អាកាដេមិកចឹងទេគេមើលថាតើមនុស្សនឹងខ្លាយទៅជាមនុស្សត្រឹមត្រូវមនុស្សពេញលិញជាពលរដ្ឋល្អជាអីចឹងដែរអត់អញ្ចឹងអ្វីជាគុណភាពអប់រំនឹងនៅចែកគ្នាច្រើនមែនទែនក្នុងចំណោមអ្នកគុណភាពអប់រំនឹងខ្លួនឯងចា៎ប៉ុន្តែឥឡូវប្រៀបថាយើងនៅតែណាធ្លាប់មានការរិះគន់ឥឡូវនឹងក៏នៅតែមានដែរថាការអប់រំយើងពីអង់គ្លេសហៅ mismatch វាអត់ត្រូវគ្នានឹងទីផ្សារពលកម្មទីផ្សារពលកម្មចង់បានមនុស្សប្រភេទនេះយើងផ្គត់ផ្គង់មនុស្សប្រភេទនេះហ្នឹងវាអត់ស៊ីគ្នាណាវាអត់ matching ល្អហ្នឹងធ្លាប់មានការរិះគន់អញ្ចឹងទី1ទី2ធ្លាប់មានការរិះគន់ថាវាត្រូវដែរទីផ្សារពលកម្មត្រូវការវិស្វករសំណង់យើងផលិតវិស្វករសំណង់វាត្រូវដែរក៏ប៉ុន្តែវិស្វករសំណង់យើងហ្នឹងទៅវាអត់ប្រកែអាចធ្វើសំណង់ហ្នឹងកម្រិតណាមួយបានអញ្ចឹងនៅមានកម្រិតនៅឡើយមានន័យថាអា matching ហ្នឹងត្រូវប៉ុន្តែអាកម្រិតគុណភាពនឹងវាមិនទាន់ស៊ីគ្នាឆ្លើយទៅនឹងធ្លាប់មានការរិះគន់អីអញ្ចឹងហើយមានការបកស្រាយទៅវិញទៅមកអញ្ចឹងណាដូចគ្នាប៉ុន្តែឥឡូវនិយាយថាប្រៀបទៅលើតំបន់ថាតើគុណភាពយើងនៅកន្លែងណាចាដូចខ្ញុំនិយាយមិនអញ្ចឹងយើងពិបាកនិយាយថាស្អីជាលទ្ធផលចុងក្រោយនៃគុណភាពហ្នឹងអត់ទាន់ឯកភាពគ្នាទេប៉ុន្តែគេមើលទៅលើចំណុចទាំង3ហ្នឹងអញ្ចឹងមើលទៅលើកម្មវិធីសិក្សាមើលទៅលើគ្រូបង្រៀនហើយមើលទៅលើសម្ភារៈឧបទេសដែលបម្រើឲ្យកម្មវិធីសិក្សាហ្នឹងបើយើងមើលទៅ3ហ្នឹងយើងអត់ឆ្ងាយពីគេប្រមាណទេម៉ោងសិក្សាកម្មវិធីយើងស្តៀងគេឯងយើងស្តៀងនៅក្នុងអាស៊ាននេះណាយើងស្តៀងរហូតដល់សិង្ហបុរីចាយើងពិនិត្យរហូតដល់សិង្ហបុរីបើកម្មវិធីសិក្សាភាសាអង់គ្លេសនៅជំនាញទូទៅអង់គ្លេសខ្លួនឯងជំនាញការអង់គ្លេសខ្លួនឯងសូមឲ្យកែសម្រួលតម្លាក់មកបន្តិចថាក្នុងអាស៊ានទាំងអស់មានតែសិង្ហបុរីទេដែលរៀបកម្មវិធីបែបហ្នឹងហើយអញ្ចឹងគាត់មិនជឿថាយើងអនុវត្តបានទេអញ្ចឹងកុំឲ្យទៅឆ្ងាយពេកអញ្ចឹងគឺធ្វើឲ្យໄວដែលយើងគៀកនឹងទៅតាន់អញ្ចឹងបើនិយាយពី
ឯកសារនិយាយពីកម្មវិធីសិក្សានិយាយពីអីអាហ្នឹងយើងអត់ចាញ់គេទេហ្នឹងកម្មវិធីសិក្សាយើងថ្មីនេះជាក្រុមការដឹកនាំរបស់រដ្ឋមន្ត្រីថ្មីគឺកម្មវិធីសិក្សារៀបហ្នឹងយើងយក benchmark សិង្ហបុរីមកយើងបញ្ជូនធីមយើងទៅសិក្សាពីសិង្ហបុរីចា៎គេរៀបຫມិច្ធ្វើຫມិច្ធអីគណិតវិទ្យាຫມិច្ធអីຫມិច្ធយើងសិក្សាលម្អិតយើងយកមករៀបប៉ុន្តែមិនមែនមានន័យថាយើងចម្លងគេទេយើងធ្វើតាមលទ្ធភាពយើងអីយើងប៉ុន្តែយើងសម្លឹងទៅខាងក្នុងយើងសម្លឹងយកខ្ពស់ជាងគេហ្មងចាអញ្ចឹងកម្មវិធីសិក្សាមួយអូខេទី2រឿងគ្រូគ្រូយើងទទួលស្គាល់ថាគ្រូយើងត្រូវការបណ្ដុះបណ្ដាលថែមទៀតច្រើនយើងមើលដូចដែលខ្ញុំនិយាយមិញអញ្ចឹងឥឡូវហ្នឹងគ្រូអនុវិទ្យាល័យត្រូវមានបរិញ្ញាបត្រចាអញ្ចឹងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងអប់រំបានបន្ថែមថវិកាបណ្ដុះបណ្ដាលគ្រូនឹងឡើងវិញគេហៅកម្មវិធីពង capacity upgrade capacity គាត់ហ្នឹងសកលវិទ្យាល័យភូមិន្ទភ្នំពេញខ្ញុំទទួលយក project ហ្នឹងដែលក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយនិងអប់រំហើយនិងធនាគារពិភពលោកយើង sign agreement ជាមួយគ្នាព្រមប្រគល់ឲ្យសកលវិទ្យាល័យភូមិន្ទភ្នំពេញបណ្ដុះបណ្ដាលគ្រូអនុវិទ្យាល័យនឹងឡើងវិញឥឡូវយើងកំពុងបណ្ដុះបណ្ដាលសៅរ៍អាទិត្យបណ្ដុះបណ្ដាលជូនគាត់មកពីខេត្តមកពួកខ្ញុំបណ្ដុះបណ្ដាលបច្ចុប្បន្នគាត់ទៅរៀនបណ្ដុះបណ្ដាលបកានបឋានគាត់គាត់នៅបង្រៀននៅធ្វើការនៅអនុវិទ្យាល័យដដែលទេក៏ប៉ុន្តែសៅរ៍អាទិត្យគាត់ឡើងមកនឹងរាជរដ្ឋាភិបាលយើងអ្នកទំនុកបំរុងគាត់មួយថ្ងៃឲ្យប្រមាណរៀលប្រមាណរៀលឯងខ្ញុំចាំមិនច្បាស់ទេហើយយើងបណ្ដុះបណ្ដាលគាត់បន្ថែមគាត់ឲ្យប្រគ្រប់ឲ្យគាត់ទៅជាមនុស្សដែលមានសញ្ញាបត្របញ្ញាបត្រមានន័យថាយើងធ្វើឲ្យដូចក្នុងតំបន់អញ្ចឹងមិនឲ្យថាអ្នកដែលអត់បញ្ញាបត្រក៏នៅជាគ្រូអីអញ្ចឹងណាចាអញ្ចឹងជាគ្រូមួយក៏យើងមិនដាច់ឆ្ងាយពីគេដែរមិនក្រោយគេឆ្ងាយពេកទេណាយើងពង្រឹងយើងអីមក reform ចុងក្រោយនេះនៅសល់រឿងសម្ភារៈឧបទេសសម្ភារៈឧបទេសដែលបំរើឲ្យកម្មវិធីសិក្សាយើងអាចថាយើងនៅខ្វះខាតសាលាយើងនៅត្រូវការសម្ភារៈឲ្យច្រើនប៉ុន្តែម្សិលមិញក្រសួងអប់រំប្រជុំជាមួយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុការពីថវិកាគម្រោងថវិកាសម្រាប់ឆ្នាំ2019នេះក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគាត់ជួយច្រើនមែនតើចា៎ហើយគាត់ប្រកាសក្នុងប្រជុំនោះឲ្យក្រសួងអប់រំគ្នាលើកថវិកាគិតពីជាតិគិតពីអីចឹងណាសុំអីបណ្ដាអត់ហ៊ានលើកច្រើនលើកច្រើនពេកទេប៉ុន្តែហិរញ្ញវត្ថុគាត់យល់ថានឹងចាំបាច់ត្រូវគោលនយោបាយរបស់អប់រំហើយចឹងគាត់អត់ខ្លាចបន្ថែមលុយឲ្យទេគាត់បន្ថែមឲ្យដូចជាបំពាក់កុំព្យូទ័រសាលាទូទាំងប្រទេសហ្មងអីហ្មងអីហោហាយចឹងណាមានកន្លែងខ្លះដែលក្រសួងអប់រំគាត់សុំហើយហិរញ្ញវត្ថុយល់ថានឹងចាំបាច់មិនត្រឹមតែមិនកាត់ទេថែមទាំងឲ្យលើសទៅទៀតចឹងខ្ញុំគិតថារាជរដ្ឋាភិបាលគាត់ទាំងគ្រប់អ្នកពាក់ព័ន្ធក្រសួងនៃពាក់ព័ន្ធគាត់ខំដុតដៃដុតជើងលើរឿងហ្នឹងអញ្ចឹងខ្ញុំមិនសូវជាមានកង្វល់ធ្ងន់ធ្ងរពេកភ័យពេកថាអូគុណភាពយើងឆ្ងាយពីគេហើយកែម្លងកែអីអត់មានអញ្ចឹងទេព្រួយព្រោះវាមិនសំខាន់ថាយើងនៅកន្លែងណាទេប៉ិនសំខាន់ថាយើងមើលឃើញអាហ្នឹងដែលត្រូវកែឬអត់ឥឡូវយើងដុតដៃដុតជើងទាំងអស់គ្នាគ្រប់រឿងចាអញ្ចឹងបានអាដាមបានបញ្ជាក់ជូនរំញមិញយើងទាញត្រឡប់មកវិញថាគុណភាពអប់រំសំខាន់យើងរៀបចំកម្មវិធីសិក្សាហើយយើងក៏ផ្ដោតសំខាន់ទៅលើគ្រូចាជាអ្នកដែលបង្រៀនហើយត្រូវមានសម្ភារៈឧបទេសច្រើនជាច្រើនទៀតដើម្បីបម្រើដើម្បីចូលរួមពង្រឹងឲ្យគុណភាពអប់រំនឹងកាន់តែល្អអាដាមចំណុចមួយទៀតដែលយើងចង់ទាញលើកឡើងបន្តិចតកតងទៅនឹងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទើបតែបានបញ្ចប់ទៅអញ្ចឹងសម្រាប់បងប្អូនដែលគាត់ប្រឡងហើយគាត់ត្រៀមចូលទៅក្នុងអាដាមសិក្សាឆ្នាំនេះកើនជាងឆ្នាំមុនទៀតអ្នកនិទេស A ចាដល់ទៅ408នាក់ហើយទន្ទឹមនឹងបាននៅចំនួនច្រើននេះអាដាមយល់ឃើញថានេះក៏កើតចេញពីការពង្រឹងនៅគុណភាពអប់រំឬទេចាបាទខ្ញុំយល់ថាហ្នឹងជាលទ្ធផលនៃការកែតម្រង់ចាពីព្រោះពេលដែលយើងចាប់ផ្ដើមកែតម្រង់នៃការប្រឡងនេះឲ្យមានសុក្រិតភាពកាន់តែច្បាស់លាស់ជាងមុនចាគ្រាន់តែយើងអង្គើប៉ុណ្ណឹងនាំឲ្យប៉ះពាល់ទៅនឹងអារម្មណ៍មនុស្សនឹងខំរៀនជាងមុនអីជាងមុនច្រើន
ណាពីមុនដឹកថាហើយមកមុំជាប់អីចឹងទៅក៏បដ ாய் ទៅតាមនឹងត្រូវតែឡើយក្មេងៗខំរៀនច្រើនជាងមុនខ្ញុំគិតថាអាហ្នឹងគឺជា impact positive មួយគឺជាផលប៉ះពាល់ជាវិជ្ជមានមួយនៃការកែតម្រង់ដែលនាំឲ្យសិស្សខំរៀនជាងមុនជាលទ្ធផលនៃការកែតម្រង់បាទជាលទ្ធផលនៃការកែតម្រង់ហើយបើតាមខ្ញុំចាំឆ្នាំមុនសាកលវិទ្យាល័យភូមិន្ទភ្នំពេញខ្ញុំបានទទួលនិស្សិត A ចូលរៀនជិត200នាក់ដែរអូជិត200នាក់ច្រើនមែនតើបើស្រុកគេកូនសិស្សឆ្នើមចូលសាលាណាច្រើនគឺសាលានោះត្រូវបានលួយឧបត្ថម្ភទៀតព្រោះមានន័យថាត្រូវបានមហាជនយល់ថាកន្លែងល្អណាឆ្នាំនេះទើបបញ្ចប់ព្រឹកមិញខ្ញុំទូរស័ព្ទសួរសកលវិទ្យាការរងខ្ញុំដែលចូលរួមរើសអាហារូបករណ៍នៅក្រសួងអប់រំណា179នាក់ដែលចូលសកលវិទ្យាល័យភូមិន្ទពេញ179នៃអ្នក A គាត់តែគិតតែនិទេស A ទេបាទគិតតែនិទេស A ទេដែលរត់ផ្ដល់អាហារូបករណ៍ឲ្យគាត់ដាក់ពាក្យចូលមកសកលវិទ្យាល័យខ្ញុំគិតទៅ 44%ជិតពាក់កណ្ដាលនៃនិទេស A ជ្រើសរើសយកសកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងហើយអញ្ចឹងថាហើយខ្ញុំគិតថានឹងជាផលវិជ្ជមាននៃការកែតម្រង់ហើយគាត់ជ្រើសរើសយកសកលវិទ្យាល័យហ្នឹងអានឹងជាមោទនភាពរបស់ក្រុមខ្ញុំនៅសកលវិទ្យាល័យភូមិន្ទភ្នំពេញដែលត្រូវបានក្មេងៗមើលឃើញថាកន្លែងដែលគេចាប់ដៃគូចូលរៀនហ្នឹងយើងក៏នេះទៅហើយខ្ញុំជឿថាគ្រូគ្រូនៅសកលវិទ្យាល័យហ្នឹងក៏គាត់ងាយស្រួលបង្រៀនជាងមុនដែរពីព្រោះបើសិនជាដូចចុងភៅចឹងបើសិនជាបានសាច់ដែលមិនល្អមកក៏ពិបាករំងាស់ឲ្យផុយដែរប៉ុន្តែបើសាច់ល្អហើយសាច់ផុយហើយរំងាស់តិចតែគេចឹងក្មេង A ចូលច្រើនហើយជឿថាបងបងជាសាស្ត្រាចារ្យយើងក៏ស្រួលដែរនៅហ្នឹងចាក៏ពេញចិត្តហើយសុបាយចិត្តបាទសុបាយចិត្តអរគុណអ្វីដែលនេះខ្ញុំចង់ដឹងបន្តទៀតអាដាមពីព្រោះថាសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាសាកលវិទ្យាល័យចំណាស់ជាងគេហើយធំជាងគេជាគឺស្ថានឧត្តមសិក្សារបស់រដ្ឋអញ្ចឹងថាតើសាកលវិទ្យាល័យមួយនេះបានត្រៀមលក្ខណៈនឹងរៀបចំយ៉ាងម៉េចដែរដើម្បីចាំទទួលសិស្សដែលប្រឡងជាប់បាក់ឌុបថ្មីថ្មីនេះចាអូខេបាទអរគុណណាស់ដែលផ្ដល់ឱកាសខ្ញុំនិយាយពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅពេលនេះណាហើយនឹងសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាសាកលវិទ្យាល័យដែលមានវ័យចំណាស់ជាងគេនៅក្នុងប្រទេសកម្ពុជាយើងបើគិតទៅយើងអាយុតិចជាង100ឆ្នាំទេប៉ុន្តែបើប្រៀបទៅនឹងសាកលវិទ្យាល័យដទៃទៀតអត់មានអ្នកណាចាស់ដូចយើងទេយើងមុនគេគ្រាន់តែថាសាកលវិទ្យាល័យដទៃទៀតដូចជាភូមិន្ទវិចិត្រសិល្បៈជាសាកលវិទ្យាល័យគាត់ក្មេងជាងយើងប៉ុន្តែជាផ្នែកមួយគាត់ចាស់ជាងយើងជាសាលាគាត់ចាស់គាត់បង្កើត100ឆ្នាំហើយជាសាលាប៉ុន្តែពេលដែលគាត់ upgrade ជាសាកលវិទ្យាល័យហ្នឹងក្រោយយើងឯងយើងបើជាសាលាក៏យូរដែរប៉ុន្តែជាសាកលវិទ្យាល័យដែលបកូនណាសាកលវិទ្យាល័យយើងប្រហែលឆ្នាំហើយបើគិតទៅប្រវត្តិមកពី1960ថ្ងៃ13មករា1960ចេញពីរាជក្រឹត្យដំបូងរបស់បកូនណាសៀនុចាបង្កើតយើងជាសាកលវិទ្យាល័យចាខ្មែរដំបូងគេហ្នឹងអញ្ចឹងពី60មកដល់ឥឡូវទៅប្រហែលឆ្នាំហើយមិនទាន់100ឆ្នាំចាអត់ទាន់តែ50ជាងឆ្នាំ60ឆ្នាំហ្នឹងចាស់ជាងគេហ្នឹងហើយធំជាងគេមកដល់ពេលនេះក៏ធំដែរពីព្រោះមាននិស្សិតនៅក្នុង degree program បរិញ្ញាហើយថ្នាក់ឧត្តមថ្នាក់ក្រោយឧត្តមនឹងជិត 20,000 នាក់ចា៎ហើយបើសិនជាយើងនិយាយពីវគ្គខ្លីអីទៀតវា 20,000 អញ្ចឹងណាហើយជាមន្ត្រីក៏យើងធំជាងគេគ្រាន់តែមន្ត្រីរដ្ឋជិត500នាក់ហើយមន្ត្រីរដ្ឋហើយនឹងមន្ត្រីផ្ទាល់របស់សាលាដែលសាលាជួលដោយប្រាស់លុយរបស់សាលាម្ដងជាមន្ត្រីពេញម៉ោងមិនមែនមន្ត្រីយូកតាមកបរៀនហើយចាញ់វិញយូកតាបរៀនចាញ់វិញទេជាមន្ត្រីពេញម៉ោងជិត500នាក់ទៀតអញ្ចឹងជាបញ្ញវន្តជាកម្លាំងបញ្ញវន្តនៅនេះជាប់1,000នាក់ហើយនឹងជានិស្សិតនឹងជាប់ 20,000 នាក់អញ្ចឹងជាទំហំ full time នឹងគឺយើងធំមែនហើយដីនឹងក៏ធំគួរសមដែរនៅកណ្ដាលក្រុង20ហតាជាងងាយមានអង្គភាពណាដែលនៅកណ្ដាលក្រុងហើយចាជាការពិតបាទជាការពិតខ្ញុំឯកភាពថាធំជាងគេហើយចំណាស់ជាងគេហើយថាយើងត្រៀមអីខ្លះ
ជារាល់ឆ្នាំសកលវិទ្យាល័យភូមិន្ទភ្នំពេញក្រោយពីក្មេងៗប្រឡងថ្នាក់ទី12ហើយហ្នឹងយើងមានរៀបចំយើងហៅ open house ជាភាសាអង់គ្លេសហ្មងយើងបើកសាលានឹង inside out ហ្មងអស់អាចកំបាំងទាំងអស់ឲ្យក្មេងមកសួរចោះអញ្ចឹងគ្រប់ជំនាញមួយមួយគេដាក់ស្តង់របស់គេហើយចង់សួរអីសួរអាហ្នឹងយើងបើកមួយអាទិត្យឬក៏ពីរអាទិត្យតាមដែលអ្នកដែលមក visit នឹងច្រើនឬតិចចា៎អញ្ចឹងក្មេងៗមកសួរមកសួរចង់សួរអីសួរទេហើយខ្ញុំមិនដឹងថាសកលវិទ្យាល័យដតីធ្វើអញ្ចឹងដែរឬអត់ទេប៉ុន្តែសកលវិទ្យាល័យខ្ញុំដែលមានបទពិសោធន៍ខ្ញុំអាចចែករំលែកទៅសកលវិទ្យាល័យដតីទៀតបានអ្នកដែលពន្យល់ល្អបំផុតណាមិនមែនជាបុគ្គលិកសកលវិទ្យាល័យទេគឺជានិស្សិតដែលរៀននៅសកលវិទ្យាល័យហ្នឹងចាជាសិស្សដែលរៀនទីណាបាទរៀនជំនាន់មុនចាគាត់ឈរជាមួយបុគ្គលិកសកលគីមីគាត់នៅជាមួយអ្នកទទួលបន្ទុកខាង Department គីមីហ្នឹងតែមាននិស្សិតចាស់ដែលកំពុងរៀនឆ្នាំទី4ទី3ហ្នឹងចារៀនច្បងបាទរៀនច្បងហើយអញ្ចឹងសិស្សមកពីថ្នាក់ទី12មកហ្នឹងគាត់សួរអីគ្រូគាត់បញ្យល់បានមិនសិស្សដតីទៀតបញ្យល់បន្ថែមទាំងអអញ្ចឹងទៅហើយបានកូនសិស្សជាប់ថ្មីហ្នឹងគាត់ធ្វើការសម្រេចចិត្តចូលសាលាយើងឬក៏ចូលសាលាកខណាណីទៀតប៉ុន្តែពួកនេះបញ្យល់ហើយអាហ្នឹងជាប្រយោជន៍សម្បើមណាស់ដល់អ្នករៀនគាត់ធ្វើការសម្រេចចិត្តយើងរៀបចំតាំងពីប្រកាសលទ្ធផលហើយភ្លាមឬក៏យ៉ាងម៉េចបាទប្រកាសលទ្ធផលហើយភ្លាមឆ្នាំអាស្រ័យប្រែប្រួលតាមឆ្នាំឆ្នាំណាយើងធ្វើពេលណាឆ្នាំនេះយើងរៀបចំតែឆ្នាំហ្នឹងជាសាលាមិនទាន់ទេប៉ុន្តែជាសមាគមនិស្សិតជាក្រុមនិស្សិតបងគាត់រៀបរបស់គាត់មុនអូមានក្រុមនិស្សិតអូក្រុមនិស្សិតបងហ្នឹងគាត់ធ្វើការសកម្មណាស់ហើយគាត់រៀបគាត់មានកន្លែងចាំគេទៅសួរគាត់បញ្យល់បដាបដាប៉ុន្តែសាលាយើងនឹងធម្មតាត្រូវការចំណាយថវិកាខ្លះអីខ្លះណាសាលានៅរៀបចំគណៈកម្មការរៀបចំស្អីស្អីអញ្ចឹងទៅប៉ុន្តែយើងលៃមកពេលល្មមមកពេលដែលគាត់ធ្វើការសម្រេចចិត្តហ្នឹងគឺជាពេលដែលយើងបើកឲ្យគាត់បានមកហើយឆ្នាំនេះដូចយើងដឹងវាមានបញ្ហាបន្តិចបន្តួចប្រកាសលទ្ធផលហ្នឹងអញ្ចឹងក្រសួងអប់រំពជាពេលអីប្រកាសបន្ថែមប្រកាសអីអញ្ចឹងយើងក៏មិនរូតរះពេកដែរទុកឲ្យបងប្អូនអ្នកដែលថាធ្លាក់ហើយបានជាជាប់វិញអីហ្នឹងក៏គាត់អាចមកសួរបានដែរអញ្ចឹងយើងពជាពេលបន្តិចដូចគ្នាអាហ្នឹងការត្រៀមខ្លួនរបស់យើងទី1គឺយើងត្រៀមខ្លួនឲ្យគាត់សួរគ្រប់បែបយ៉ាងហើយអាហ្នឹងប្រយោជន៍ណាខ្ញុំអាចនិយាយដើម្បីចែកបទពិសោធន៍ទៅសកលវិទ្យាល័យដទៃទៀតអាហ្នឹងធ្វើឲ្យក្មេងធ្វើការសម្រេចចិត្តមួយដោយអស់ចិត្តហ្មងមុននឹងគាត់បងលុយក្តីមុនគាត់សម្រេចចិត្តផ្ញើវាសនាគាត់នៅយើង4ឆ្នាំហ្នឹងគាត់សួរអស់ហ្មងចាគាត់សួរអាហ្នឹងមិនរហូតដល់ក្មេងខ្លះឆ្លាតគាត់សួរទៀតថាបរិយាហ្នឹងទៅធ្វើការនៅណាស្អីអញ្ចឹងណាហ្នឹងគ្រូអាចក៏បញ្យល់បានខ្លះៗថាអាចទៅតាណា possibility ណាអាចធ្វើការអីបានខ្លះព្រោះមានមនុស្សច្រើនណាស់ដែលគាត់មិនយល់ថារៀនអាហ្នឹងទៅណាវានឹងទៅណាអញ្ចឹងទោះយើងប្រាប់គាត់ថានឹងអាចធ្វើចេះបានអញ្ចឹងអានឹងមួយការត្រៀមខ្លួនរបស់យើងត្រៀមខ្លួនទី2របស់យើងទៀតគឺយើងត្រៀមខ្លួនដែលស្មុគស្មាញបន្តិចគឺយើងខំធ្វើម៉េចឲ្យក្មេងដែលរៀនចប់ពីយើងទៅបានចូលទៅទីផ្សារការងារឲ្យលះជាងមុនចា៎បើគាត់រៀនហើយគេមិនជួលគាត់ធ្វើការទេគាត់អាចបង្កើត business ខ្លួនឯងបានអីបានអញ្ចឹងយើងធ្វើការជាមួយក្រសួងអប់រំហើយរដ្ឋវិធោហើយនឹងធនាគារពិភពលោកបង្កើតគេហៅ incubation center សម្រាប់អ្នកដែលជា entrepreneur ថ្មីគាត់ត្រូវធ្វើអីខ្លះជាគំនិតការបង្កើតរបស់សាលាតាមរបស់សាលាបង្កើតហើយសាលាសុំទៅក្រសួងអប់រំសុំទៅរដ្ឋាភិបាលរាជរដ្ឋាភិបាលហើយអញ្ចឹងទៅក៏មានគម្រោងរបស់ World Bank នៅក្នុងឆ្នាំនេះចាប់ផ្ដើមអនុវត្តហើយសកលវិទ្យាល័យភូមិន្ទភ្នំពេញបានទទួលលុយពីរដ្ឋាភិបាលយើងពីដែលលុយហ្នឹងមកផ្នែកមកពីធនាគារពិភពលោកមកផ្នែកពីរាជរដ្ឋាភិបាលយើងបាន23លានដុល្លារសម្រាប់រយៈពេលប្រហែលឆ្នាំនេះដែលកែតម្រង់វិស័យអប់រំយើងនេះក្នុងហ្នឹង23លាននេះយើងមានធ្វើអន្តេវាសិកដ្ឋានមួយហើយនឹងមាន business incubation center ហ្នឹងហើយនឹងកែតម្រង់ labo បន្ទប់ពិសោធន៍យើងទីពិសោធន៍យើងកែតម្រង់ឡើងវិញហើយនឹង capacity building ពង្រឹងសមត្ថភាពគ្រូយើងមួយចំនួនទៅបញ្ជូនទៅក្រៅទៅអីហោហែអញ្ចឹងណា
នឹងយើងត្រៀមថាធ្វើម៉េចឲ្យការអប់រំយើងនឹងមានគុណភាពឆ្លើយតបទៅនឹងតម្រូវការទីផ្សារជាងមុនហើយដោយដែលក្រសួងអប់រំបានកំណត់ចឹងធ្វើឲ្យពលរដ្ឋយើងដែលរៀនចេញពីប្រព័ន្ធអប់រំយើងคล้ายទៅជាពលរដ្ឋពេញលេញគាត់ប្រើពាក្យពលរដ្ឋពេញលេញពលរដ្ឋពេញលេញមានន័យថាទាំងក្រមសីលធម៌ទាំងស្អីទាំងស្អីមានមិនមែនថារៀនចេះហើយទៅផលិតអាវុធបរិមាណោបំផ្លាញជីវិតមនុស្សវិញបំផ្លាញផែនដីវិញទេយល់ដឹងពីបរិស្ថានជល់ដឹងពីស្អីស្អីគាត់ប្រើពាក្យល្អមួយដែលខ្ញុំស្រឡាញ់คล้ายជាពលរដ្ឋពេញលេញហ្នឹងអញ្ចឹងបានថាការត្រៀមខ្លួនរបស់យើងមានប៉ុន្តែនៅតែមានការខ្វះខាតអញ្ចឹងទៅលុះត្រាតែបងប្អូននិស្សិតបានដឹងថាយើងខ្វះកន្លែងណាព្រោះគាត់ចង់ដឹងកន្លែងណាអីកន្លែងណានៅក្នុងនោះអាដាមចំណុចមួយទៀតចង់ដឹងតិចថាសកលវិទ្យាល័យភូមិភ្នំពេញមានមុខវិជ្ជាអ្វីខ្លះច្រើនទេហើយនឹងមុខវិជ្ជាថ្មីថ្មីអ្វីផ្សេងបន្ថែមទៀតទេសម្រាប់ការផ្ដល់ជូនទៅដល់សិស្សដែលគាត់ចង់រៀននៅតាមឧត្តមសិក្សាចា៎បាទហើយសកលវិទ្យាល័យភូមិភ្នំពេញមាន5មហាវិទ្យាល័យនិង1វិទ្យាស្ថានដែលមានឋានន្តរស័ក្តិស្មើគ្នានឹងមហាវិទ្យាល័យណាយើងមានមហាវិទ្យាល័យវិទ្យាសាស្ត្រមហាវិទ្យាល័យសង្គមសាស្ត្រមនុស្សសាស្ត្រមហាវិទ្យាល័យសិក្សាអភិវឌ្ឍន៍ដែលអង់គ្លេសហៅ Development Studies មហាវិទ្យាល័យអប់រំមហាវិទ្យាល័យវិស្វកម្ម5មហាវិទ្យាល័យនិងវិទ្យាស្ថានមួយគឺយើងហៅវិទ្យាស្ថានភាសាបរទេសដែលគេទូទៅស្គាល់ថា IFL ហ្នឹងមិនមែនជាអង្គភាពដាច់ដោយឡែកទេគឺជាចំណែកមួយតូចរបស់សាកលវិទ្យាល័យភូមិភ្នំពេញទេអញ្ចឹង IFL យើងហ្នឹងហើយនៅក្នុង IFL យើងមានជំនាញច្រើនភាសាបារាំងអង់គ្លេសចិនជប៉ុនកូរ៉េថៃអីចឹងណាវាមានច្រើនហើយនឹងមានជំនាញមួយទៀតយើងហៅ International Studies សិក្សាអន្តរជាតិដែលមានរៀនជំនាញសេដ្ឋកិច្ចអន្តរជាតិហើយនឹងមានរៀនជំនាញការទូត International Relation ហ្នឹងនៅក្នុង IFL នៅក្នុងមហាវិទ្យាល័យវិទ្យាសាស្ត្រយើងមានច្រើន Department ខាងគីមីខាងរូបវិទ្យាខាងភូមិវិទ្យាខាងជីវវិទ្យាខាងអីហូហែចឹងណាច្រើន Departmentខាងសង្គមសាស្ត្រមនុស្សសាស្ត្រក៏មានច្រើនដែរយើងមានខាងទស្សនវិជ្ជាប្រវត្តិវិជ្ជាចិត្តវិជ្ជាខាងចិត្តសាស្ត្រហ្នឹងក៏សំខាន់មួយដែរ psychology ហើយភាសាខ្មែរភាសាវិជ្ជាអញ្ចឹងណាយើងមានច្រើនហើយសិក្សាអភិវឌ្ឍយើងមានអភិវឌ្ឍសហគមន៍គ្រប់គ្រងធនធានធម្មជាតិអីហូហែអញ្ចឹងខាងវិស្វកម្មយើងមានវិស្វកម្មខាងជីវសាស្ត្រ bio engineering មានអីច្រើនខាង computer IT ណាសរុបទៅយើងមានជាង30 department អូចាជាង30 department ប៉ុន្តែវាមិនមែនជំនាញ30ជាង30នេះទេជំនាញច្រើនជាងហ្នឹងច្រើនជាងហ្នឹងណាឧបមាថាដូចជាដូចខ្ញុំនិយាយមិញអញ្ចឹងខាងសិក្សាអន្តរជាតិ international studies ចាខាងសិក្សាអន្តរជាតិហ្នឹងវាមានជំនាញ2មិនមែនតែមួយទេគឺមួយសេដ្ឋកិច្ចអន្តរជាតិហើយមួយការទូត international relation អញ្ចឹង department មួយមាន2ដែលប៉ាន់មកខ្លះអាចមាន3អាចមានអីចឹងដូចគីមីគេមានគីមីមហូបអាហារគីមីអីហោហាយមានមុខវិជ្ជាខ្លះដែលសកលវិទ្យាល័យរដ្ឋនិងឯកជននៅក្នុងប្រទេសយើងអត់មានទេអូមានមានមានឥឡូវសកលវិទ្យាល័យឯកជនគេអត់មានរៀនទេខាងរូបវិទ្យាចាខាងគីមីអីអត់មានវាព្រោះអានឹងវាត្រូវការ labo ត្រូវការអីច្រើនហើយសំបីបាទរបស់រដ្ឋយើងមានហើយសំបីតែទស្សនវិជ្ជាក៏ខ្ញុំដឹងមិនច្បាស់មិនដឹងបាទដូចជាមិនមានអ្នកណាបើកទេសកលវិទ្យាល័យរដ្ឋដតីក៏អត់មានជំនាញបរិញ្ញាបត្រទស្សនវិជ្ជាខាងភូមិវិជ្ជាខាងប្រវត្តិសាស្ត្រហើយជាការពិតជំនាញអស់នេះមិនថាគាត់អន់ទេណាជំនាញនេះសំខាន់សម្រាប់ប្រទេសជាតិមិនអាចអត់បានចា៎ក៏ប៉ុន្តែបងប្អូននិស្សិតអាចនឹងមិនយល់ថានឹងសំខាន់គាត់អត់ចូលរៀនគាត់អត់សូវចាប់អារម្មណ៍បាទគាត់អត់សូវចាប់អារម្មណ៍ដល់គាត់អត់សូវចាប់អារម្មណ៍ផ្នែកឯកជនក៏គេអត់បើកដែរពីព្រោះបំណងរបស់គេ
ឺដើម្បីបាន income មកដើម្បីគ្នាជួលគ្រូជួលអីចឹងណាចាអញ្ចឹងគេអត់បើកទេអត់បើកប៉ុន្តែយើងជារដ្ឋយើងអត់អាចបិទបានទេព្រោះអាហ្នឹងវាចាំបាច់ពាក្យសេដ្ឋកិច្ចគេហៅ market failure កន្លែងណាដែលទីផ្សារវាបរាជ័យរដ្ឋត្រូវធ្វើដើម្បីបំពេញអញ្ចឹងកន្លែងណាដែលទីផ្សារធ្វើបានទុកឲ្យទីផ្សារធ្វើទៅយើងគ្រាន់តែ regulate ច្បាប់ទេយើងគ្រាន់តែធ្វើច្បាប់ទេអញ្ចឹងឥឡូវឧបមាថាដូច business រៀនខាង business រៀនខាងសេដ្ឋកិច្ចរៀនខាងច្បាប់អីផ្នែកឯកជនគេធ្វើច្រើនណាចាបើផ្នែកឯកជនធ្វើច្រើនរដ្ឋមិនបាច់វានយោបាយច្រើនពេកទេផ្នែកហ្នឹងទុកឲ្យឯកជនគេរួមច្រៀងចុះប៉ុន្តែគ្រាន់តែយើងចេញច្បាប់ថារួមមិនបាច់ឲ្យត្រូវអីឲ្យត្រូវប៉ុន្តែយើងមិនបាច់ថែមលុយទេចាយើងថែមលុយមកកន្លែងណាដែល market វា fail market វាអត់ធ្វើវាបរាជ័យ market អត់ធ្វើកន្លែងណាគឺកន្លែងគីមីហ្នឹងគេអត់ធ្វើទេពោះទិញសម្ភារៈគីមីទិញឧបករណ៍ពិសោធន៍អីអស់លុយច្រើនគេអត់ធ្វើកន្លែងហ្នឹងគេរត់ត្រូវវិនិយោគចា៎រត់ត្រូវវិនិយោគរូបវិជ្ជាក៏គេអត់ធ្វើទស្សនវិជ្ជាអត់សូវមានអ្នកណាចាប់អារម្មណ៍មកគេអត់ធ្វើអាហ្នឹងរត់ត្រូវតែពង្រឹងផ្នែកហ្នឹងអញ្ចឹងហើយបានសាលាយើងក្នុងនាមជាសាលាចាស់ជាងគេធំជាងគេយើងអត់អាចបិទជំនាញហ្នឹងបានទេទោះបីជាយើងត្រូវចាយលុយទៅក៏ត្រូវទៅទៅដែរយើងមានជំនាញអ្វីថ្មីបន្ថែមទៀតទេដែលលើកដំបូងសម្រាប់សាលាទៅបង្កើតមានទី1សិក្សាវិវត្ត development studies ហ្នឹងអាហ្នឹងជាមហាវិទ្យាល័យថ្មីដែលទៅបានមួយជំនាន់ទេមួយជំនាន់ដែលត្រូវ graduate ណាឆ្នាំនេះព្រោះ4ឆ្នាំមុនយើងបើកហ្នឹងយើងយល់ថាចាំបាច់ពីព្រោះយើងប្រទេសកំពុងអភិវឌ្ឍហើយយើងរៀននៅក្នុងមហាវិទ្យាល័យហ្នឹងយើងរៀនអំពីបញ្ហានៅក្នុងប្រទេសកំពុងអភិវឌ្ឍចាអញ្ចឹងត្រូវដោះយ៉ាងម៉េចអីយ៉ាងម៉េចឲ្យភាគច្រើនបញ្ហាព្រោះបញ្ហាផ្សេងគ្នាខ្ញុំឧទាហរណ៍នៅជប៉ុនក្នុងវិស័យអប់រំជប៉ុនមានបញ្ហាមួយគឺបញ្ហាមានសាលាអត់សិស្សរៀនចាហើយជប៉ុនគេមានច្បាប់បើសាលាមួយមានសិស្សតិចជាង5នាក់គេបិទហើយអញ្ចឹងគេមិនបង្កើតនយោបាយបង្កើតអីឲ្យខាតទេត្រូវបិទហើយកូនសិស្សនឹងត្រូវមូទៅសាលាដទៃប៉ុន្តែយើងមិនមែនបញ្ហាអត់សិស្សទេណាអូយើងបញ្ហាសិស្សច្រើនពេកចាសិស្សច្រើនពេកចាអញ្ចឹងសិស្សច្រើនពេកអញ្ចឹងបញ្ហារវាងប្រទេសជឿនលឿនហើយប្រទេសកំពុងអភិវឌ្ឍបញ្ហាផ្សេងគ្នាអញ្ចឹងយើងមហាវិទ្យាល័យនឹងមួយរៀនអំពីបញ្ហានៃប្រទេសកំពុងអភិវឌ្ឍហើយធ្លាប់មាននិស្សិតបរទេសនិស្សិតអង់គ្លេសដែលគាត់រៀនជំនាញហ្នឹងនៅសិង្ហបុរី Development Study សិង្ហបុរីគាត់បដូរការសិក្សាមករៀននៅយើងអូចាគាត់ផ្ទេរមកនិស្សិត2នាក់និស្សិតអង់គ្លេសដែលគាត់ថារៀននៅស្រុកខ្មែរស្អីស្អីដូចគ្នាទ្រឹស្ដីអីដូចគ្នាហើយប៉ុន្តែខ្មែរបានកម្មវិធីសិក្សាយើងបាន apply ច្រើនទៅនឹងបញ្ហាពិតឲ្យគាត់ចូលដល់បញ្ហានៃប្រទេសកំពុងអភិវឌ្ឍពិតអញ្ចឹងគាត់បានមើលឃើញមកគាត់ដូរមកហើយគាត់ថាតម្លៃសិក្សាក៏ថោកជាងគុណភាពសិក្សាក៏ដូចគ្នាគាត់ដូរមកអាហ្នឹងគាត់រៀនចប់មុនហ្នឹងណាអាហ្នឹងជាថ្មីហើយថ្មីមួយទៀតឥឡូវនេះយើងនៅក្នុង Department ជីវវិទ្យាយើងមានរៀនអំពីសូត្រខ្មែរជំនាញសូត្រខ្មែរព្រោះសូត្រហ្នឹងវាមាន2រឿងដែលត្រូវរៀនមួយក្រុមសត្វវិទ្យាក្រុមរៀនអំពីសត្វល្អិតគឺរៀនអំពីដង្កូវរៀនអំពីមេអំបៅរៀនអំពីស្អីស្អីសត្វល្អិតហ្នឹងណាអំបោសត្វល្អិតហ្នឹងណាពួកហ្នឹងរៀនអំពីដង្កូវនាងនេះថាដង្កូវនាងពូជអីដែលល្អពូជអីដែលឲ្យសោតច្រើនពូជអីដែលធន់នឹងជំងឺនឹងអីហ្នឹងគេសិក្សាដង្កូវនាងហ្នឹងមួយក្រុមទៅក្រុមមួយទៀតរៀនអំពីរុក្ខជាតិវិទ្យាគឺគេចាប់ផ្ដើមវិភាគអំពីស្លឹកមនប្រភេទមនណាដែលដង្កូវស៊ីទៅវាមានប្រូតេអ៊ីនខ្ពស់វាមានអីអីចឹងណាអាហ្នឹងយើងមានជំនាញថ្មីដែលជប៉ុនជួយលុយយើងបង្កើត lab ថ្មី labo ថ្មីហ្នឹងហើយសាលាបានចំណាយលុយខ្លួនឯងបញ្ជូនកូនសិស្សយើងមួយចំនួនឲ្យទៅធ្វើការជាមួយសាកលវិទ្យាល័យមហាសារខាម University នៅថៃដែលគេជំនាញខាងនឹងខ្ពស់យើងបញ្ជូនគ្រូយើង2នាក់សិស្សយើងប្រមាណអ្នកទៅរាប់ខែនៅជាមួយគេហើយយើងមកវិញឥឡូវយើងស្រាវជ្រាវផ្នែកហ្នឹងយើងបង្កើតរុញឲ្យចូលនៅក្នុងកម្មវិធីសិក្សាជំនាញថ្មីចា៎មួយទៀតបើសិនជាអ្នកនឹងចេញមកអាចជំនាញខាងសញ្ញាបត្របញ្ញាបត្រជីវវិទ្យាប៉ុន្តែគាត់ specialize នឹងរឿង
តកៅនេះនឹងរឿងសោតអីបងរឿងសោតនឹងតែម្ដងចាយើងរុញកូនសិស្សយើងឲ្យទៅអញ្ចឹងច្រើនជាងចាច្រើនជាងពួកកម្រិតពួកខ្ញុំមាន philosophy អញ្ចេះកម្រិតបរិញ្ញាបត្រគឺយើងផលិតមនុស្សឲ្យចូលទៅក្នុងទីផ្សារពលកម្មខ្មែរបាទចូលឲ្យមក practical ទៅហ្មងប៉ុន្តែក្រោយឧត្តមយើងស្រាវជ្រាវទៅមុខទៅឆ្ងាយឆ្ងាយទៅនេះណាស្រាវជ្រាវប៉ុណ្នេះគឺ apply ទៅនឹងតម្រូវការខ្មែរហ្នឹងចាសម្រាប់សកលវិទ្យាល័យភូមិន្ទភ្នំពេញឧត្តមបានបញ្ជាក់ជូនច្រើនពីសកលវិទ្យាល័យភូមិន្ទភ្នំពេញទាំងមុខវិជ្ជាកម្មវិធីសិក្សាឬក៏ការរៀបចំផ្សេងផ្សេងតាមពិតទៅបើនិយាយអំពីសកលវិទ្យាល័យធំមួយនេះយើងនិយាយត្រឹមតែប្រមាណនាទីអត់អស់ទេចង់ដឹងតើតែបងប្អូនយុវជនយើងដែលចង់រៀននៅថ្នាក់ឧត្តមសិក្សាចង់ចាប់អារម្មណ៍សាកលវិទ្យាល័យភូមិន្ទភ្នំពេញតើតើទៅសាលាសួរព័ត៌មានបន្ថែមព្រោះតើមានច្រើនមែនទែនអាដាមដែលសារតែកម្មវិធីរបស់យើងក៏មានពេលកំណត់អាដាមមានជាសារអ្វីដើម្បីជម្រាបជូនទៅដល់យុវជនជាពិសេសបងប្អូនដែលទើបតែចាប់ថ្នាក់ទី12ជាប់នៅដឹងលទ្ធផលក៏ដូចជាចង់លើកឡើងតេតងទៅនឹងវិស័យអប់រំនៅកម្ពុជាបន្ថែមទៀតចា៎អីខ្ញុំមានពាក្យខ្លីនេះផ្ដាំទៅបងប្អូនហើយពិសេសបងប្អូននិស្សិតដែលទើបចប់ថ្នាក់ទី12ដែលនឹងធ្វើការជ្រើសរើសសាកលវិទ្យាល័យនេះហើយទី1បងអូនអញ្ចេះហើយបងអូនកុំគិតថាឲ្យតែយើងខំរៀនទៅកន្លែងណាក៏គង់តែចេះដែរមិនអញ្ចឹងទេមែនទេបើសិនជាអញ្ចឹងយើងអាចយកផ្លែប៉ោមអីដើមប៉ោមទៅដាំនៅវាលខ្សាច់ក៏ដុះដែរអីដែរហើយមិនអញ្ចឹងប្រហែលទេព្រោះអ្វីដែលនាំអូនជោគជ័យវាមាន2-3កត្តាកត្តាប្អូនខ្លួនឯងហើយកត្តាសាលារៀនកត្តាអីយ៉ាងសាលារៀនដែលមានគ្រូល្អដែលមានបណ្ណាល័យល្អដែលមានស្អីស្អីហោហែអញ្ចឹងណាប៉ុន្តែក៏មិនអាចខ្វះបាននៃការខិតខំដោយផ្ទាល់ខ្លួនដែរអញ្ចឹងបើអូនមានឆន្ទៈនិងខំហើយអូនត្រូវរើសសាលាណាដែលវាមានបរិយាកាសដែលនាំឲ្យអូនខំនឹងវាបានសម្រេចធ្វើកន្លែងខ្លះខំមិនក៏អាចបានសម្រេចដែរពីព្រោះថាវាស្ថានភាពវាចង់ហើយវាមានអីលឹះហ្នឹងចាអញ្ចឹងអញ្ចឹងទៅរើសសាលាអូនប្រុងប្រយ័ត្នតិចខ្ញុំមិននិយាយថាសកលវិទ្យាល័យភូមិន្ទភ្នំពេញជាសាលាតែមួយដែលបងត្រូវយកទេពីព្រោះសាលានេះវាមានកន្លែងខ្លាំងនិងក៏មានកន្លែងខ្សោយដែរបើជំនាញខ្លះឥឡូវជំនាញសំណង់ខាងខ្ញុំអត់មានទេបងប្អូនមកក៏មិនកើតដែរហើយជំនាញខ្លះក៏យើងអត់ខ្លាំងដែរមានគេខ្លាំងជាងយើងចាហើយអញ្ចឹងថាបងប្អូនជ្រើសរើសឲ្យដោយប្រុងប្រយ័ត្នបន្តិចព្រោះសាលាសំខាន់ណាស់ជាថ្នាលមួយដែលឲ្យខ្លួនឯងអាចដោះលូនលាស់បានអញ្ចឹងបើពូជនឹងល្អយ៉ាងណាដាក់នៅលើថ្នាលដែលមិន ready ថ្នាលដែលមិនទាន់រួចរាល់អាហ្នឹងក៏ពិបាកដែរអញ្ចឹងសូមអូនជ្រើសដោយប្រុងប្រយ័ត្នបន្តិចហើយពេលដែលបងប្អូនជ្រើសជំនាញគឺត្រូវរៀនជំនាញណាដែលបងប្អូនស្រឡាញ់ដែរហើយជំនាញហ្នឹងជាប្រយោជន៍ដល់ជីវិតយើងខ្លួនឯងគំរឹះទៅតាមតែគ្នាថារឺទៅសាលានងរៀនជំនាញនងព្រោះនារីម្នាក់ទៅនងហើយអូនឯងចាប់អារម្មណ៍នារីនងទៅតាមអានឹងមែនទេណាគេរៀនចប់គេទៅណាបាត់យើងអត់ដឹងយកជំនាញនឹងទៅធ្វើស្អីទេពីព្រោះវាអត់មែនដងរបស់យើងយើងអត់មានពាក់ព័ន្ធអីនឹងសោះអញ្ចឹងរៀនអាណាដែលបំរើជីវិតយើងបំរើប្រយោជន៍យើងអញ្ចឹងធ្វើការសម្រេចចិត្តដោយប្រុងប្រយ័ត្នបំផុតក្នុងការរើសសាលារៀននេះហើយសកលវិទ្យាល័យភូមិន្ទភ្នំពេញមិនមែនជាសាលាគ្រូទេទាំងអស់គ្នារៀនថាយល់ថារៀនចប់ទៅធ្វើគ្រូមិនមែនទេអូនឯងមកសិក្សាមែនទេមិនមែនគ្រូទេទៅណាទៅណីហើយចែកសញ្ញាបត្រឆ្នាំកន្លងទៅនេះណាសម្ដេចនាយកយើងបានប្រកាសជាសាធារណៈថាគាត់ក៏បានសញ្ញាបត្របញ្ញាបត្រចេញពីសាលានឹងដែរចា៎អញ្ចឹងបរទេសគេនិយាយថាសាកលវិទ្យាល័យភូមិន្ទភ្នំពេញគេប្រើពាក្យថាជាកន្លែងគេថា Where Khmer Elites Graduate អ្នកឆ្នើមរបស់ខ្មែរដែលរៀនចប់ចេញពីហ្នឹងឆ្នើមក្នុងនៃនយោបាយឆ្នើមក្នុងនៃសេដ្ឋកិច្ចឆ្នើមក្នុងនៃ business ធ្វើការឲ្យអូនមើលអ្នក business ច្រើនណាស់ដែលប្រកែចេញពីសកលវិទ្យាល័យភ្នំពេញអ្នកនយោបាយឆ្នើមចេញច្រើនណាស់នាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីមនុស្សមួយចំនួនចេញសំខាន់ចេញពីកន្លែងនេះអញ្ចឹងគឺកន្លែងដែលខ្មែរ Elite Graduate ចេញពីហ្នឹងអញ្ចឹងអូនរើសដោយប្រយ័ត្នប្រុងប្រយ័ត្នតិច
សាលាណាក៏ដោយក៏មានប្រយោជន៍រៀងរៀងខ្លួនគេប្រកែតាមជំនាញរៀងរៀងខ្លួនសូមភ្ជាប់មកជំនាញខ្លួនឯងហើយថាកន្លែងណាដែលល្អជាងគេអានឹងអូនទៅកន្លែងនោះចោះចាអរគុណអាដាមដែលបានចំណាយពេលវេលានៅក្នុងកម្មវិធីពីកម្ពុជាក៏ដូចជាបកស្រាយបន្ថែមនិងលើកឡើងជំនាញជួនបន្ថែមទៀតពីការត្រៀមខ្លួនរបស់សកលវិទ្យាល័យដើម្បីចាំទទួលដល់សិស្សទី12ដែរហើយនឹងបានផ្ដល់ជាគន្លឹះខ្លះៗទៅដល់បងប្អូនដើម្បីធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវក្នុងការរៀននៅថ្នាក់ឧត្តមសិក្សាចាអរគុណជាថ្មីអាដាមចា